ចាសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំមានអត្ថបទមួយចង់មកជម្រាបជូនដែលមានចំណងជើងថាជួយ Share ផងឆ្នាំពូកែ 100% ដើម្បីមិនសាបក្អែបខាំនិងខ្ញាដំរីតិចចាឲ្យមុននឹងនាងខ្ញុំអានជូនសូមបងប្អូនកុំភ្លេចជួយ Like Share ចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីវិធីបន្សាបពឹសក្អែបខាំយើងត្រូវយកក្រណាត់ចងរុំក្បែរកន្លែងមុខរបួសដើម្បីកុំឲ្យពឹសបន្តហូរចូលក្នុងបេះដូងរបស់យើងរួចចាត់ដើមល្ហុងយកជ័ររបស់វាមកបន្តក់មុខកន្លែងដែលវាខាំ10នាទីក្រោយមកនឹងបានធូរស្រាលពីការឈឺចុកចាប់វិធីបន្សាបពឹសខ្ញាដំរីតិចត្រូវយកប៊ីចេងលាយជាមួយទឹកក្រូចឆ្មារួចយកសំឡីកបាសមកជ្រលក់ល្បាយទឹកនេះហើយយកទៅចងរុំបិទលើមុខរបួស10នាទីក្រោយមកនឹងបានធូរស្រាលពីការចុកចាប់វិធីខាងលើអាចជួយសម្រាលពឹសភ្លាមៗក្នុងកម្រិតស្រាលនិងមធ្យមក្នុងករណីធ្ងន់ធ្ងរប្រញាប់បញ្ជូនទៅមន្ទីរពេទ្យជាបន្ទាន់ចាថ្នាំនេះអាចជួយបានតែស្រាលស្រាលទេដូចជាខ្ញាដំរីឬក៏ខ្ទួយក្អែបខាំចាបើធ្ងន់ធ្ងរមិនអាចធ្វើបែបនេះបានទេចាហើយព័ត៌មានដែលនាងខ្ញុំជម្រាបជូននៅពេលនេះចាគឺមានតែប៉ុណ្ណឹងចាសូមអរគុណសូមជម្រាបលា